Bun. Bin. Ben. Bun. Pram. Pramui. Prampin. Prampai. ការប្រកួតគឺជាសត្រូវហើយបាទប្រកួតយកចាញ់យកឈ្នះប៉ុន្តែក្រោយពីបាទការប្រកួតចប់បាទគឺជាមិត្តនឹងគ្នាទស្សនារូបភាពជីវិតបាទប្រិមត្តទស្សនិកជនកន្លែងនេះបាទណែមាត់ដៃនេះគឺបាទលក្ខណៈនេះគាត់តាក់ធំទេបាទមិនធម្មតាទេបាទអេមណាស់អូបាទមិនជួយកម្រងថាពីក្រោយបាទយ៉ាងម៉ាំដែរជួបចិត្តផ្លឹកមើលកម្រងផ្កាបាទអេបាទអ្នកជួបផ្កាក៏ស្រស់បាទវាយចឹងបាត់វាយខ្លាំងបាទហើយអ្នកជួបផ្កាត្រូវមិនមែនអេសង្សារបាទមានសង្សារមកចឹងបាត់មានកម្លាំងចិត្តវាយបាទខ្លាំងបាទប៉ុន្តែកុំភ្លេចហាត់ណាបាទអរគុណណាស់បាទចឹងខ្ញុំក៏សូមផ្ដល់ជូននាទីនេះជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបង្គោលក្រហមផាទីទទួលបានជ័យ